រឿងក្រពើលោកនេន កាលពីព្រេងនាយមានក្រពើមួយឈ្មោះសុពណ៌កាលី ខ្លួនធំមហិមា មានឫទ្ធានុភាពខ្លាំងពូកែណាស់ ឥតមានក្រពើណា អាចប្រឡងឫទ្ធិជាមួយបានឡើយ ក្រពើនោះអាស្រ័យនៅក្នុងអន្លង់មួយឈ្មោះអន្លង់សាលី ដែលសព្វថ្ងៃហៅថាភូមិសាលី ក្នុងស្រុកស្ទឹងត្រែង ខេត្តកំពង់ចាម នៅខាងក្រោមភ្នំសុពណ៌កាលីចម្ងាយប្រហែល20គីឡូម៉ែត្រ នៅក្នុងសម័យជាមួយគ្នានោះ នៅឃុំមហាលាភ ស្រុកកោះសុរិន ក្នុងខេត្តកំពង់ចាម មានក្រពើមួយឈ្មោះនាងឱរ៉ៃ អាស្រ័យនៅក្នុងទន្លេតូច ត្រង់កំពង់វត្តមហាលាភ ជាក្រពើរបស់លោកនេនចិញ្ចឹម រាល់ពេលលោកនិមន្តទៅណា ក្រពើនោះបានចម្លងលោកនេនដែលជាម្ចាស់រាល់លើក ក្រពើនោះធំណាស់ ក្បាល7ហត្ថ អាចតំណែងខ្លួនជាមនុស្សបាន កាលវាតំណែងខ្លួនជាមនុស្ស នាងឱរ៉ៃបានឮពាក្យមនុស្សនិយាយគ្នាថា ក្រពើឈ្មោះនាងឱរ៉ៃធំអីប៉ុណ្ណឹង នៅចាញ់ក្រពើមួយទៀតឈ្មោះសុពណ៌កាលីនៅអន្លង់សាលីធំជាងឆ្ងាយណាស់ នាងឱរ៉ៃបានឮមនុស្សនិយាយដូច្នេះ ក៏ប្រែក្រឡាខ្លួនដូចដើម ហែលទៅតាមមាត់ទន្លេតូច មានចម្ងាយច្រើនគីឡូម៉ែត្រ សំដៅទៅរកសុពណ៌កាលី ដោយប្រាថ្នានឹងល្បងរិទ្ធគ្នា លុះចេញទៅដល់មាត់ពាមផ្កាយម្រេច ក៏ប្រទះនឹងយាយតាពីរនាក់កំពុងអុំទូកឆ្លងកាត់ទន្លេធំ នាងឱរ៉ៃក៏គិតថា បើខ្លួនអញនៅជាក្រពើ នឹងសុំដោយសារគេពុំបានទេ ព្រោះថាមនុស្សខ្លាចក្រពើណាស់ បើដូច្នេះអញត្រូវតែនិមិត្តខ្លួនជាលោកនេន ទើបសុំដោយសារគេបាន គិតហើយ ក៏និមិត្តខ្លួនជាលោកនេន សុំដោយសារតាយាយបានដូចបំណង នាងឱរ៉ៃជាលោកនេនមិនបានឲ្យតានៅកន្សែងទូទេ ក៏បង្គាប់ឲ្យតាយាយទៅអង្គុយខាងក្បាលទូកទប់ខ្លួនឲ្យនឹង ហើយលោកនេនក្រពើក៏ខំអុំទូកឲ្យលឿនបន្តិចម្ដងបន្តិចម្ដង លុះយូរយូរទៅទូកតឹងទៅតឹងទៅ ដោយអំណាចនាងឱរ៉ៃនិមិត្តយកកន្ទុយជួយកាយទឹកផ្សំផង មួយថ្ងៃកន្លះទើបដល់កន្លែងក្រពើសុពណ៌កាលី នាងឱរ៉ៃលោកនេនសួរយាយតាថា តាឡើងត្រើយខាងណា តាឆ្លើយប្រាប់ទៅវិញថា តាឡើងត្រើយខាងស្ដាំនេះបានហើយ លុះចូលទូកទៅដល់កំពង់ នាងឱរ៉ៃលោកនេនជួយអូសទូកតាឲ្យផុតពីទឹក តាថាដាក់ទូកត្រង់នឹងបានហើយ នាងឱរ៉ៃលោកនេនថាពុំបានទេតា ថាហើយក៏អូសទូកនោះទៅដាក់នឹងចិញ្ចើមច្រាំងចងគ្រាកដោយច្រវាក់ភ្ជាប់នឹងបង្គោល ព្រោះនាងឱរ៉ៃគិតថា នៅពេលប្រឡងរិទ្ធគ្នារលកទឹកបោកខ្លាំងខ្លាំងណាស់ដល់ចិញ្ចើមច្រាំង បើមិនបានចងឲ្យជាប់ទេ មុខជាអណ្ដោតទូកនេះបាត់មិនខានឡើយ បន្ទាប់មកនាងឱរ៉ៃក៏សម្ដែងរិទ្ធជាក្រពើលោតចុះទៅក្នុងទឹកហែលសំដៅទៅរកក្រពើសុពណ៌កាលី លុះបានជួបក៏ប្រខំគ្នាដោយរិទ្ធអស្ចារ្យបញ្ឈរខ្លួនផុតពីទឹក ផ្អើលអស់មនុស្សមួយឈើមើលត្រៀបត្រា រលកទឹកហួសចិញ្ចើមច្រាំង លុះប្រខំគ្នាយូរទៅ ក្រពើនាងឱរ៉ៃមានរិទ្ធខ្លាំងជាង ក៏ខំត្រូវពោះក្រពើសុពណ៌កាលី ធ្លាយពោះស្លាប់នៅទីនោះ ហើយក៏កើតជាភ្នំមួយហៅថា ភ្នំសុពណ៌កាលី តាមឈ្មោះនោះដល់រាបមកដល់សព្វថ្ងៃនេះ ហើយភ្នំនេះផងដែរ បើនរណាទៅរៀនមន្តវិជ្ជានោះ ហើយបើអង្គុយស្វាតឈាយ តែងមានពួកបិសាចមកសាកល្បង ធ្វើជាដុំមាសប៉ិនដងទុំ ឬស្រីក្រមុំមកប៉ិនអែបស្មាសងខាង បើនរណារៀនវិជ្ជានេះភ្លឺតចំណាប់អារម្មណ៍ចង់បានរបស់នោះ មុខជាពួកនេះវាយបំបាក់ក៏ស្លាប់ជាពុំខាន លុះបានជ័យជំនះហើយ ក្រពើនាងឱរ៉ៃនោះក៏ត្រឡប់មកលំនៅឋានវិញ លុះនៅយូរបន្តិចទៅ ក្រពើនោះកំពុងតែចម្លងលោកនេន ឆ្លងទឹកស្រាប់តែប្រទះនឹងក្រពើបច្ចាមិត្តដទៃទៀតមកបៀតបៀន នាងឱរ៉ៃគិតថា ឥឡូវនេះទូកលោកនេននៅកន្លែងណា ដោយសារតែរកកន្លែងទុកលោកនេនពុំឃើញ នាងឱរ៉ៃក៏លេបលោកនេនចូលទៅក្នុងពោះ ហើយប្រយុទ្ធនឹងក្រពើបច្ចាមិត្តយ៉ាងខ្លាំងក្លាលុះក្រពើបច្ចាមិត្តចាញ់ក្រពើនាងឱរ៉ៃហើយ ហើយក៏គេចខ្លួនបាត់ទៅ លុះរួចកិច្ចប្រយុទ្ធគ្នា នាងឱរ៉ៃក៏ខ្ជាក់លោកនេនចេញពីក្នុងពោះមកវិញ ក៏ស្រាប់តែលោកនេននោះសុគតបាត់ទៅហើយ នាងឱរ៉ៃក៏កើតសេចក្តីសោកស្ដាយក្រៃលែង នៅឱកាសនោះដែរ ដែលពួកមហាជនកំពុងធ្វើបុណ្យកិច្ចរំលាយសពរបស់លោកនេននោះ ក្រពើនាងឱរ៉ៃក៏វាឡើងទៅដេកលើភ្នក់ភ្លើង ដែលកំពុងឆេះពេញដោយអណ្ដាតភ្លើងដ៏សន្ធោសន្ធៅ ដែលចូលធាតុក៏ឆេះក្រពើនាងឱរ៉ៃនោះស្លាប់ជាមួយនឹងលោកនេននោះបាត់ទៅ។